សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបង្ហាញកន្លឹះខ្លីមួយក្នុងការបញ្ចូលលេខដែលមានលក្ខណៈលេខរៀងឬក៏ថ្ងៃដែលមានលក្ខណៈរៀងឬក៏ខែឲ្យមានលក្ខណៈលឿនណាមានន័យថាយើងវាបញ្ចូលលឿនឧទាហរណ៍នៅនេះលេខមានស្រាប់នៅនេះតែអានេះមិនមែនជាលេខរៀងទេគឺលេខជួដេកណាជួដេកទី1ទី2ទី3អញ្ចឹងឥឡូវខ្ញុំចង់បង្ហាញជាលេខណានៅទីនេះអញ្ចឹងធម្មតាឧទាហរណ៍ខ្ញុំវាលេខ1អូដោយសារនៅទីនេះគឺធ្លាប់នេះជាផលខ្មែរអញ្ចឹងឧទាហរណ៍ខ្ញុំវាលេខ1លេខ2អញ្ចឹងខ្ញុំអាចអូសវាមកបានឬក៏អ្នកបើអ្នកវាតែមួយលេខអ្នកអូសមកវាប្រកបជាលេខ1ដែរតែបើសិនអ្នកវាលេខ1លេខ2អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ select វាបានហើយអញ្ចឹងដាក់មកឲ្យជាប់នៅត្រង់នេះអាចធ្វើការអូសវាបានអញ្ចឹងអ្នកចង់បានដល់ប៉ុណ្ណាអូសវាដល់ប៉ុណ្ណឹងវានឹងកើនទៅតាមនឹងណាចុះចំពោះលេខខ្មែរវិញអញ្ចឹងលេខខ្មែរអ្នកដូរ keyboard តឹងវាលេខ1វាលេខ2ណាអញ្ចឹងខ្ញុំសូមដូរ font បន្តិចណាទៅនេះ font ខ្មែរ PA ណាចឹងតាំងអញ្ចឹងយើងវាលេខ1លេខ2ហើយយើងអាចធ្វើការអូសមកបានដែរអូខេអញ្ចឹងវាអត់ជាបញ្ហាទេចំពោះលេខអញ្ចឹងយើងអាចអូសពីលើមកក្រោមឬក៏ពីឆ្វេងទៅស្ដាំក៏បានដែរណានេះឧទាហរណ៍ខ្ញុំវា sorry វាលេខ1លេខ2អញ្ចឹងខ្ញុំអាចអូសបែបហ្នឹងបានអូខេចឹងមួយទៀតយើងអាចមានកម្លាតក៏បានឧទាហរណ៍1 3អញ្ចឹងឧទាហរណ៍យើងបង្ហាញលេខ1ហើយលេខ3ឧទាហរណ៍នេះហ្នឹង1 3អញ្ចឹងអ្នកទាំងអស់គ្នាអាច select ទាំងពីរហើយយើងអាចធ្វើការអូយមកអញ្ចឹងវាកានតតាមហ្នឹងណា1 3 5អញ្ចឹងតើបើយើងដាក់2 4បន្តលេខគូអញ្ចឹងតើណាអញ្ចឹងអានេះការធ្វើការជាមួយនឹងលេខណាចឹងវាចង់បានដល់ប៉ុណ្ណាគឺដល់អូសដល់ប៉ុណ្ណឹងចឹងវាមានលក្ខណៈងាយស្រួលមិនចាំបាច់ធ្វើការវាម្ដងខ្ទង់ទេនៅក្នុង Excel គឺជួយលឿនចឹងណាហើយបើសិនបើអ្នកចង់អូសបន្ត select ពីចុងក្រោយមកអាចធ្វើការអូសបន្តទៀតចឹងទៅបានណាបន្តរហូតទាញទៅអូខេចុះចំពោះខែវិញថ្ងៃណាហ្នឹងថា day ចុះអីមិនយើងនិយាយពី number ណាឥឡូវខ្ញុំដាក់ឥឡូវខ្ញុំ copy ណាខ្ញុំដាក់ day មួយទៀតអញ្ចឹង day យើងមាន Monday Tuesday អីហូហែមែនទេអញ្ចឹងខ្ញុំទៅសេ Monday អញ្ចឹងចំពោះខែគឺអត់មានអញ្ចឹងពោះថ្ងៃគឺអត់មានបញ្ហាទេយើងអាចអូសបានសរសេរតែមកខ្ទង់ទេអាចធ្វើការអូសមកនេះចង់បានដល់ណាដល់ Sunday ឈប់ត្រឹមហ្នឹងក៏បានអូសមកបន្តទៀតវាចេញ Monday Tuesday ហើយបន្តទៀតណាយើងអាចក៏វាតែមួយធ្វើការអូសមកបានហើយក្នុងទិសដៅនេះអាចធ្វើការវាជាទៀតជា3ខ្ទង់តែ3ខ្ទង់ទេឧទាហរណ៍ថា M O N អញ្ចឹងអាចធ្វើការអូវមកបានណាចង់បានដល់ណាអ្នកអាច
ប្រឡែងឆប់ត្រឹមហ្នឹងមកយើងបាន Monday Tuesday Wednesday អញ្ចឹងលេខជាលេខគណៈលេខ3ខ្ទង់តែម្ដងណានៅហ្នឹងតែដោយឡែកថ្ងៃខែខ្មែរថ្ងៃច័ន្ទគៀខ្មែរគឺអត់បង្ហាញអញ្ចឹងទេឧទាហរណ៍ខ្ញុំសុំដូរ keyboard ទៅជា keyboard ខ្មែរខ្ញុំដាក់ច័ន្ទណាចូលអានោចូលផាត់លើមែនទេនេះណូជើងតូមែនទេខ្ញុំសុំដូរ keyboard ដូរ font ដូររបស់កោចាចឹងខ្ញុំមិនរចាន់អត់ថោខ្ញុំវាអង្គីណា sorry អូដល់ងោចឹងកោស្អាងរូណាដល់ចឹងវាអាចអ៊ុំមកវាណាស់ទៅចាន់គេចាន់គេចឹងអានឹងដែលជាបញ្ហាគឺវាអត់ទាន់ស្គាល់ណាហ្នឹងអូខេឥឡូវយើងខែម្ដងណាយើងនិយាយពីមានឥឡូវខ្ញុំពាក្យប្រមាណ sorry m o n ពីខែអញ្ចឹងខែមករាកុម្ភៈអីក៏យើងអូអត់ចេញដែរអញ្ចឹងមានតែជាភាសាអង់គ្លេសទេណាអញ្ចឹងបើសិនបើថ្ងៃអសរខ្មែរខ្ញុំសិក្ខសំទោផងណាជួយកែផងអូខេអញ្ចឹងខែយើងអាចវាដូចគ្នាដែរយើងអាចវាជា January មកវាតែមួយមកអ្នកអាចធ្វើការคลิกមកអូសវាមកណាចង់បានដល់ណាអ្នកអាចអូសវាដល់ហ្នឹងអូខេអញ្ចឹងវាចេញជា January February March April ហើយហូហែមកចុះចំណែកឯយើងអាចអូសពីឆ្វេងមកស្ដាំក៏បានឬក៏ពីលើមកក្រោមអីបន្តទៀតណាឬក៏អ្នកអាចអូសតែ3ខ្ទង់វាសរសេរតែ3ខ្ទង់មកអូសម្ដងនេះយើងបាន January វិញអូសបន្តទៀតឬក៏ពេលខ្លះអ្នកសរសេរតែ chain អក្សរទូចទេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាអូសមកគឺវាចេញអក្សរទូចអញ្ចឹងដែរណាដាក់អក្សរទូចឲ្យថោខ្ញុំសេជា January អញ្ចឹងខ្ញុំអូសមកវានៅតែជាអក្សរទូចតែម្ដងអញ្ចឹងវាអ្នកអាចកំណត់តាមខ្ទង់នេះណាក្នុងចំណោមហ្នឹងអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូនេះណាបើសិនជួយចិត្តសូមជួយធ្វើការ Like ហើយនិង Share មួយផងណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ